តែប្រកបនឹងផ្ដល់ជូនភាពសុខរាយជូនទៅដល់លោកអ្នកនឹងមិនដល់ភាពជីកបាដល់គណៈកម្មការទាំង3បាទបេក្ខជនទី9គឺមានឈ្មោះថា Naro ច្បឹងថាធ្លាប់ឈឺសាមដោហើយដល់ពេលជួបស្រីវ័យគូភ្លេចអូនហើយភ្លេចគ្រាឈឺអត់ស្បើយផ្ដើមជាថ្មីបាត់ថាអូនស្មោយឹកដឹករូដោយសុខសាតែមិនបានពុនបានអូនផ្លាស់ប្ដូរចិត្តតែមកនៅស្មោះដូចចិត្តមិនរួចទេលោកគឺល្អប្រូតនៃដូក្ដីតែបងអូព្រោះត្រូវឡើយពុនទេទើបនឹងដើរមកគូអូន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 មិនដឹងព្រោះត្រូវតែអូនពេកទឹកលើស្រង់ដែលក្លន់ដល់ទៅចង់ទួតមើលទៅជីវៈជួក្លាំងតែពុកនៅស្មោះដូចចិត្តមិនរួយទេថ្លៃទុកលោកប្រូនទីដូចក្ដីស្នេហ៍បុកអូព្រោះត្រូវតែពុតទេទើបនឹងប្ដីបុកអូត្រង់ចុងជួយធ្វើពុតក៏មិនអត់ពេលតាបងជួយចាប់ខ្លាំងដល់ហ្នឹងបងបិទចូលអារម្មណ៍អូនចូលអារម្មណ៍បងប្រាប់ឈ្មោះអីមិញភ្លេចឈ្មោះ Naro បង Naro អូននៅផ្ទះពេលគេងលក់អូនដែរទាញអីចឹងម្ដងម្ដងហ៎ទីទៅងងថ្ងៃបងអាងងថ្ងៃងងថ្ងៃទីមកបងជិងបាត់អីដែរមិនស្រែកដល់ប៉ុណ្ណឹងពេកចាសាកបន្តិចមើលបាត់ជិបលបងលោកខេមរៈសេរីមុនបងមិញបាត់ឯណាគេអូនខេមរៈសេរីមុនចុះអូនចេះក្រៅពីបាត់លោកខេមរៈសេរីមុនហ្នឹងចេះបាត់ឯណាទៀតចេះបាត់ញាក់បាត់គុណថេរយុអីក៏ចេះដែរឆៃរយុទៀតឥឡូវឆាក់សាក់ឆៃរយុមើលគុណថេរយុអស់គុណថេរយុបាទ
ពេលខ្ញុំដើរចេញមកខាងក្រៅគ្រប់គ្នាសរសើរខ្ញុំថាសុំដល់ពេលនេះលោកស្នេហ៍ស្រីម្នាក់ស្ទើរដឹកឈ្មោះឲ្យនាងឈ្មោះកាកាចិត្តស្រឡាញ់ចង់នៅក្បែរប៉ុន្តែនាងកាចដូចក្លាអ្នកណាក៏គេថាឲ្យខ្ញុំប្រយ័ត្នខ្លួនឲ្យហើយពេលខ្ញុំដើរចេញមកខាងក្រៅគ្រប់គ្នាសរសើរខ្ញុំថាសុំដល់ពេលនេះលោកស្នេហ៍ស្រីម្នាក់ស្ទើរដឹកឈ្មោះឲ្យនាងឈ្មោះកាកាចិត្តស្រឡាញ់ចង់នៅក្បែរប៉ុន្តែនាងកាចដូចក្លាអ្នកណាក៏គេថាឲ្យខ្ញុំប្រយ័ត្នខ្លួនឲ្យហើយទៅខ្ញុំលោកស្នេហ៍កាខ្ញុំលោកស្នេហ៍កាបងគិត5ដងអូនេះបងគិតឡើងវិលមកហើយមើលមើលហូបាត់អីលោមស្នេហ៍អីបន្តិចមើលសង់ទីម៉ងអីមួយទៀតមើលសង់ទីម៉ងអីបន្តិចមើលចេតនាអីបន្តិចមកក្រុមធ្នមតិចទៅមកបាត់បាត់តិចលេងភ្លៀងភ្លៀងនៅខាងក្រៅឡោមមែនអារម្មណ៍សោកសៅនឹងដល់អូភ្លៀងកន្តែខ្លាំងបងរងាបែងដូងចុកកណ្តៃអូនដើកាត់ដប់ដងភ្លៀងអរគុណលោកចាចាចាតាលំបាកឬក៏ងាយស្រួលសម្រាប់គណៈកម្មការសម្រាប់ចិត្តពេញចិត្តឬអត់ចាសូមបង្ហាញខ្លះពេញចិត្តពេញចិត្តពេញចិត្តចាបាទតើដល់បងអូនគ្នាកម្មការពីររូបដែលពេញចិត្តចាបញ្ជាក់អាចបញ្ជាក់បានទេចំណុចណាមួយដែលបងមិនពេញចិត្តចាតើប៉ុតទៅបងមានគេហៅថាសិល្បៈនៅក្នុងខ្លួនក៏គាត់តែថាអ្វីដែលបងសម្ដែងចេញមិនបានឲ្យអស់បាននេះថាជាលើកទី1ដែលបងឡើងមកលើវេទិកាចាចំណុចខ្វះខាតបាញ់ថាបងយកនៅបទចម្រៀងដែលយកមកច្រៀងមិញមិញវាអត់ត្រូវទៅនឹងសម្ដែងរបស់បងអីប្រហែលទេបើលើកក្រោយយើងយកបទមនោចេតនាអីដូចថាបទណាដែលត្រូវទៅនឹងទឹកដមសម្ដែងរបស់បងណាអូនណាហើយខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីឲ្យទីថាអ្វីដែលប្អូនទីខាងថាមានក្តីស្រមៃគាត់ថាចង់ខ្លាចទៅជាចាប់អាជីពខាងផ្នែកសិល្បៈខាងផ្នែកចម្រៀងនេះអូនចង់បងជូនពរឲ្យប្អូនទទួលបាននូវសំណាងល្អអូនណាចាសសូមអរគុណអរគុណចាំទុកឲ្យនេះគឺជាការផ្ដល់ឱកាសចាំមើលឱកាសលេខទី2របស់ប្អូនមកសារទៀតតើប្អូនជឿបទចម្រៀងត្រូវឬអត់អរគុណសម្រាប់សិនអូនណាអបអសាទរផងបាទសូមជួបជាមួយនឹងបេក្ខនារីចុងក្រោយនៅក្នុងកម្មវិធីរបស់សប្តាហ៍នេះបាទគឺប្អូនស្រីមានឈ្មោះថា22What are you doing, baby boy?Yeah, little mama, you looking good. Think you wanna play with a player from the hood? Come holler at me, you got it like that. Big Snoop Dogg with the lead pussy cat. I show you how I go that. Yeah, I wanna throw that. Me and you one on one, treat it like a show that. You look at me and I look at you. I'm reaching for your shirt. What you want me to do? I'm trying to loosen up my buns, babe. I have what you came from. Say what you gonna do to me. I have a dicey nut. I'm trying to loosen up my buns, babe.But you keep running, say what you gon' do to me. But I see nothing. Listen up. Yeah, I can't take this.Gotta get that. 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 Dip, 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 dip. Gotta get that. Gotta get that. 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 Yo, I got that hit to beat the block. You can get that bass on below. I got that rock and roll. That future flow. That digital spit. Next level visual. I got.That boom, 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 boom. I like that boom boom pow. Them chickens jogging my style. They try to copy my swagger. I'm on that next now. I'm sold 3008. You sold 2000 and late. I got that boom boom boom. That future boom boom boom. Let me get it now. I be rocking them beats. Yup, yup. I be rocking them beatsYeah, yeah, yeah, yeah. Huh, huh, huh. Here we go, here we go. Satellite radio, y'all getting hit with the boom, boom. Beat so big, I'm stepping on leprechaun. Y'all getting hit with the boom, boom. Getting hit with the boom, boom. Y'all getting hit with the boom, boom. This beat be bumping, bumping. This beat go boom, boom.
This beat be bumping, bumping. This beat go boom, boom. បាទសួរអូនសួរអូនហត់អត់ហត់មានអារម្មណ៍ម៉េចឡើងមកកាន់វេទិការបស់យើងសុបាយហើយហើយហើយបាទសុបាយភ័យរួមបានល្អប៉ុណ្ណឹងទស្សនិកជនអរគុណពេញចិត្តអត់ការរួមមេងយាយពីអញ្ចឹងបងបងសុំសួរបងអូនស្រីតិចមានជាប់សាច់ឈាមជាមួយនឹងបងអូនស្រីដែរគាត់មកប្រកួតនៅកម្មវិធីពេញចិត្តរអត់វគ្គ1រៀងស៊ីជាប់រីរីរៀងស៊ីជាប់សាច់ឈាមចាអូចឹងបានរំក្បាច់តែមួយឈាមមីងរបស់រៀងស៊ីមីងមីងឈាមមីងរបស់រៀងស៊ីចាអូចង់ក្មេងជាងរៀងស៊ីមីងយូរម៉ានទេមីង19រៀងស៊ីយូរម៉ានផ្លេចយ៉ាង18តាមពិតទៅបងស្រីរំមិញគឺក្បាច់តែមួយរបស់រៀងស៊ីចាប៉ុន្តែមុនប្រហាត់រៀងស៊ីអត់ធ្លាប់បង្ហាត់អត់ដែរបង្ហាត់អ្នកណាតែធ្លាប់រំក្បាច់នឹងជាមួយគ្នាអត់ដែរផងអូរំដូចគ្នាល្អណាស់ណាសុំទៅសើប្អូនរំបានល្អអាត្រង់អីបើសិនជាបងធ្លាប់ធ្វើពីរដងអាកថាជើងនឹងចង់តែកលៀនអត់ទេចង់និយាយនិយាយត្រង់ហ្មងទៅសើប្អូនប្អូនធ្លាប់ហាត់អីគេគេហៅក្បាច់យូហ្គាដែរហាត់ទេចាក្បាច់យូហ្គាអាកាច់ដៃកាច់ខ្លួនណាតែអត់ដែរតែហាត់កន្លែងគេតែហាត់ខ្លួនឯងពុតខ្លួនឯងអូនចាពុតខ្លួនឯងចាបើសិនជាបងអត់ឡើងមកប្រកួតនៅលើវេទិកាឃើញនឹងក្រៅធម្មតាមើលទៅដូចអ្នកធម្មតាដូចអត់ចេះរាំមើលទៅសាមញ្ញដល់ពេលឡើងបងឡើងមកលើវេទិកាបង្ហាញពីសមត្ថភាពសូមសរសើរចាចាអរគុណប៉ាកែចាឥឡូវនេះសូមគណៈកម្មការត្រៀមខ្លួនពេញចិត្តឬអត់ពេញចិត្ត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 ទាំងអស់អូហោចារួមប៉ុណ្ណឹងហើយអត់ពេញចិត្តទៀតណោះបានចម្លែកបាទតែពេលតែឃើញពេញចិត្តទាំង3នាក់អញ្ចឹងសบายចិត្តទេសบายចិត្តព្រោះនេះវាជាបំណងរបស់សមាជិកមួយទៀតដែលគាត់គ្រោះថ្នាក់អត់បានមកគ្រោះថ្នាក់ធ្ងន់ដែរអញ្ចឹងគាត់សង្ឃឹមថាជាប់ព្រោះគាត់នៅចាំមើលអញ្ចឹងចាបាទគាត់ណាស់ឥឡូវមកចៃគាត់ណាស់អីគេអូនឥឡូវគាត់នៅសម្រាប់ព្យាបាលអញ្ចឹងគាត់ណាស់អីគេគាត់ដូរម៉ូតូតែត្រូវក្បាលត្រូវខ្លួនជ្រើគាត់មានពាក់មួកអីអូនគាត់អត់បានពាក់មួកតែត្រង់ហ្នឹងហើយបានចាយើងត្រូវស្ដាប់ខាងរដ្ឋាភិបាលគាត់បានប្រកាសតាមកញ្ចក់ទូទាត់ជារៀងរាល់ថ្ងៃពេលដែលយើងជិះម៉ូតូយើងត្រូវបំពាក់នៅមួកសុវត្ថិភាពពេលណាដែលយើងដួលយើងអាចការពារក្បាលរបស់យើងត្រង់ហ្នឹងហើយដែលពេលយើងអត់ពាក់មួកឃើញដួលទៅឃើញបោកក្បាលមានបញ្ហាគ្រោះថ្នាក់ប្របាកដល់ម្ដាយឪពុកហ្នឹងប្របាកដល់ខ្លួនយើងត្រូវមកសំដែងអត់បានមកអញ្ចឹងឃើញអូនចាព្រោះហើយសូមสนับสนุนដល់គណៈកម្មការបើសិនជាសមាជិកខ្ញុំម្នាក់ទៀតគាត់ជាសូមឲ្យគាត់បានចូលប្រឡងជាមួយខ្ញុំព្រោះជាបំណងរបស់គាត់អនុញ្ញាតចាហ្នឹងហើយចង់ឃើញក៏មកឃើញតែម្នាក់ឯងអញ្ចឹងមកជាគូក៏ល្អដែរប៉ុន្តែសង្ឃឹមថាកុំឲ្យគប់ពីក្បាច់របស់រាំងសីពេកអូនមកសប្ដាក្រោយអូនអាចបង្កើតនៅក្បាច់ផ្លែកៗពីនេះបានទេអឺតាមពិតខ្ញុំមានក្បាច់ច្រើនចាហើយនេះវាសព្ទាដបងខ្ញុំយកបាត់ដែរនេះមកហើយក៏អត់ដឹងថារៀងស្អីធ្លាប់ហោះចាចាចាអូខេអូនចាំសព្ទាក្រោយបងអូននឹងបំបែកក្បាច់នេះឲ្យខុសពីក្បាច់រៀងស្អីចាចាចាអរគុណអូនអបអសតចាសម្រាប់សិនអូនណាបាទយើងឃើញថាបេក្ខជន10រូបគឺនិយាយចំ 90% ជាងគឺបានជាប់នៅក្នុងសប្តាហ៍នេះផងដែរចាអបអសាទរដល់បងប្អូនទាំងអស់នៅវគ្គក្រោយយើងនឹងបង្ហាញវត្តមានរបស់បងប្អូនដែលជាប់ឆ្នាំម្ដងទៀតពលីកាធិសូមអនុញ្ញាតសម្រាប់3ផ្លែសិន